បាទជំរាបសួរពុកម៉ែបងប្អូនឃើញចូលគ្នាគ្នាចឹងមានអត់ទោះទេគឺមកបងប្អូនគឺយើងមកចូលកម្មវិធីបាទរុកដើម្បីកុមារអូយសូមបាទចាប់តាមកម្មវិធីឆាប់តាមមកកបាទបងជាចូលរួមទាំងអស់គឺមានចែកវិការតាមអមស៊ីគាត់បានប្រាប់ពីវិធីមួយយើងគាត់បាទគឺធ្វើស័យបាទចូលធ្វើស័យពុកម៉ែពុកជេទាំងអស់គ្នាទៅមកអ្នកចូលរួមច្រើនមែនទែនបាទច្រើនណាស់បាទឃើញវីដេអូស្អាតចឹងបាទគេហៅនេះហៅមកបាត់បាទយើងហាត់ប្រាណពុកស័យជាមួយនឹងការរុក ហើយយើងក៏មានការសម្រួលសរសៃចង្កេះយកតៃដាក់នៅលើចុងជើងបាទឲ្យងើបឲ្យងើបទៅដើម្បីមកចុងចង្កេះហើយយើងក៏ដល់ពេលយើងសោះសូបអាហារពេលព្រឹកដែរបាទមាននំប៉័ងជាច្រើនសម្រាប់ទទួលបានអាកម្រិនិងលំជូនទាំងអស់ហើយអ្នកទទួលស្អាតហើយញ៉ាំឆ្ងាញ់ញ៉ែហើយពុតខ្ញុំមកឃើញហើយញ៉ាំដែរខ្លាចណាស់ចំណែនគេនោះឥឡូវនេះយើងដល់ការដើរហើយយើងដូចបងប្អូនបានឃើញចឹងគឺប្រជាជនច្រើនមែនទែនមានការចូលរួមបាទជាង1000នាក់បាទតាមអ្វីដែលគាត់ប្រកាសហើយយើងដើរនេះគឺចម្ងាយ4.4គីឡូម៉ែត្របាទគឺចំនួន2ជុំបាទចូលទៅមុខទៅហើយបាទម្នាក់ម្នាក់រត់ចង់មកលេខ1ម្នាក់ខ្ញុំដីពុតខ្ញុំដើរខ្ញុំអត់រត់ដល់ការទេរត់ដើរគាត់ថាតើរត់អីបាទមួយពេកអីមានស្អីបាទបន្តិចហ្នឹងទាទឹកផឹកគេមានទទួលនៅគេហៅថាម្សៅសម្រាប់យើងកុំឲ្យយើងស្ងួតកបាទជាមួយសរសៃបាទយើងក៏បន្តដំណើរដើរទៅមុខទៀតហើយភរិយាខ្ញុំកំពុងតែដាក់ទៀតណាមាន3រសជាតិបាទក្រូចទាំងបញ្ជូរហ្នឹងទៅទីបញ្ចប់យើងធ្វើបានទាំងអស់គ្នាចំនួន4.4គីឡូម៉ែត្រ។